កម្លាំងការធ្វើការរបស់យើងមិនមែនមកពីតែកម្លាំងមនុស្សទេតែមកពីវិជ្ជាម្ចាស់ដែរបាទជំរាបសួរបងប្អូនអ្នកស្ដាប់ជាទីមេត្រីនៅក្នុងថ្ងៃនេះបងប្អូនបានស្ដាប់ព្រះបន្ទូលដ៏គួរចាប់អារម្មណ៍មួយដែរដែលជួយរំលឹកអំពីជីវិតដំណើរជីវិតរបស់យើងគឺព្រះយេស៊ូវថ្ងៃនេះព្រះអង្គទៅសួរសុខទុក្ខនាងម៉ាថានិងនាងម៉ារីទាំងពីរជាបងប្អូននៅក្នុងគ្រួសារតែមួយហើយព្រះអង្គមានភាពស្និទ្ធស្នាលជាមួយគ្រួសារនេះដែរនាងម៉ាថានឹងពេលព្រះយេស៊ូវទៅក៏ស្វាគមន៍ព្រះអង្គដោយរៀបចំទុកកន្លែងផ្សេងផ្សេងណាកន្លែងសនៈមហូបអាហារឲ្យគ្រប់គ្រាន់ហាក់ដូចជាការរៀបចំរបស់គាត់នឹងគឺត្រូវការកម្លាំងនឹងនៅហត់មែនតើហើយគាត់ឃើញនាងម៉ារីអត់បានធ្វើអ្វីទេតែអង្គុយជាមួយព្រះយេស៊ូវអង្គុយលេងជាមួយព្រះអង្គក៏ចង់ឲ្យព្រះយេស៊ូវនឹងហៅនាងទៅជួយការងារដែរតែព្រះយេស៊ូវបានប្រាប់នាងថានាងម៉ាថាថាម៉ារីបានជ្រើសរើសចំណែកដ៏វិសេសវិសាលហើយគឺគ្មានអ្នកណាយកពីនាងបានទេណាចំណែកហ្នឹងគឺបានពីនាងម៉ារីហ្នឹងបាននៅជាមួយព្រះអង្គណាដូចជាកំដរភ្ញៀវម្យ៉ាងណាដើម្បីឲ្យកុំឲ្យមានអារម្មណ៍ថាដូចជាគ្មានអ្នកណាមកចាប់អារម្មណ៍ណាបាទដូច្នេះកិច្ចការទាំងពីរសម្រាប់ព្រះបន្ទូលថ្ងៃនេះជួយរំលឹកយើងដែរទាំងពីរនេះគឺកិច្ចការដ៏សំខាន់ណារបស់ជីវិតមនុស្សយើងគឺការធ្វើការនិងការអធិដ្ឋានមីនីងម៉ារីជាតំណាងនៃមនុស្សដែលនៅជាមួយព្រះយេស៊ូវយកពេលវេលាសម្រាប់ការអធិដ្ឋានរួមជាមួយព្រះអង្គនាងម៉ាថាគឺតំណាងនៃកិច្ចការងាររបស់យើងគឺកតបកិច្ចដែលយើងត្រូវតែធ្វើជារៀងរាល់ថ្ងៃដូច្នេះសន្តបេនីនីកតាំងមានពាក្យមួយដើម្បីឲ្យគំគួសាររបស់គាត់បានយកចិត្តទុកដាក់នៅវត្តអារាមគឺភាសាឡាតាំងថា labor et labora labor មានន័យថាការធ្វើការ et មានន័យថានឹង ora ora et labora មានន័យថា ora មានន័យថាការអធិដ្ឋាន labora មានន័យថាការធ្វើការដូច្នេះការធ្វើការអធិដ្ឋានទៅជាមួយគ្នាដូចថ្ងៃនេះនាងម៉ាថាជាតំណាងនៃការធ្វើការណានឹងនាងម៉ារីជាតំណាងនៃការអធិដ្ឋានបាទបងប្អូនជីវិតរបស់យើងពិតមែនណាយើងមិនអាចរត់រហូតអត់មានពេលវេលាសម្រាប់ពេលសាគមបានយកពេលវេលាថ្ងៃអាទិត្យដើម្បីបងប្អូនជប់សម្រាប់មិនមែនជប់សម្រាប់តែខាងផ្លូវកាយតែប៉ុណ្ណោះតែសុំឲ្យយើងយកពេលសម្រាប់ជាមួយព្រះអម្ចាស់យេស៊ូវគ្រីស្ទដែរគឺការអធិដ្ឋានទៅពេលវិជាស្ដាប់ព្រះបន្ទូលស្ដារជីវិតឡើងវិញតម្លៃរបស់ជីវិតរបស់មនុស្សយើងឡើងវិញដោយមានព្រះជាម្ចាស់ជាប្រភពនៃជីវិតរបស់យើងកម្លាំងការធ្វើការរបស់យើងមិនមែនមកពីតែកម្លាំងមនុស្សទេតែមកពីព្រះជាម្ចាស់ដែរដែលប្រទានកម្លាំងឲ្យយើងជាប្រភពសម្រាប់យើងដូច្នេះមិនថាការធ្វើការឬការយកពេលវេលានៅជាមួយព្រះជាម្ចាស់សុទ្ធតែមានតម្លៃទាំងអស់ជាយើងត្រូវតែលេខសារទុល្យភាពទាំងពីរនេះកាលណាយើងគួរតែធ្វើការឲ្យបានមុតចត់ល្អទទួលខុសត្រូវល្អហើយពេលណាយើងគួរតែឆ្លៀតម៉ោងឬពេលដើម្បីថ្វាយទៅព្រះជាម្ចាស់ដែរពេលព្រឹកពេលល្ងាចបងប្អូនមានអធិដ្ឋានល្អនៅក្នុងគ្រួសារបងប្អូនមានប្រមូលកូនចៅដើម្បីយកពេលវេលានៅជាមួយព្រះជាម្ចាស់ល្អបាទដូច្នេះប៉ះសិនបាទបងប្អូនទុកពេលវេលាមួយថ្ងៃសម្រាប់កិច្ចការប្រចាំថ្ងៃហើយពេលយប់ឬក៏អីយើងប្រមូលបងប្អូនគូសាមកជុំគ្នាដើម្បីអធិដ្ឋានអានឹងគឺកិច្ចការដូចនាងម៉ារីតែសំខាន់ដែរតែសប្ដាហ៍នេះដូចជាយើងផ្លេចទៅច្រើនដែរបាទដូច្នេះលោកពុកសូមរំលឹកនិងលើកទឹកចិត្តបងប្អូនណារន់ពេលរន់ថ្ងៃណាយើងមានពេលវេលាធ្វើការហើយពេលវេលាដែលយើងគួរតែនៅជាមួយព្រះជាម្ចាស់ឬពីដូចជាពេលខ្លីនៅពេលព្រឹកឬក៏ពេលយប់មុនគេងណាយើងគួរតែមានការអធិដ្ឋានជប់ជុំជាមួយគ្នាឬដោយខ្លួនឯងហើយថ្ងៃអាទិត្យណា6ថ្ងៃដែលយកការងាររបស់យើងកិច្ចការរបស់យើងជាដង្វាយថ្វាយទៅព្រះអង្គនៅថ្ងៃអាទិត្យពេលបងប្អូនចូលរួមអភិបូជាអញ្ចឹងថ្ងៃអាទិត្យកាលតែជាថ្ងៃដែលមានតម្លៃដូចនាងម៉ារីដែលយើងមាននាងម៉ាថា6ថ្ងៃដើម្បីបំពេញបេសកកម្មរបស់ព្រះជាម្ចាស់បាទដូច្នេះសូមអោយព្រះបន្ទូលថ្ងៃនេះជួយបងប្អូនលេខសារទុល្យភាពទាំងពីរនេះឲ្យល្អណាទាំងការធ្វើការនិងការអធិដ្ឋានរួមជាមួយព្រះជាម្ចាស់សូមព្រះអង្គជាកម្លាំងរបស់បងប្អូននិងសូមអោយបងប្អូនរស់នៅប្រចាំថ្ងៃដោយមានព្រះអង្គគង់នៅជានិច្ចសូមព្រះអង្គប្រទានពរឲ្យបងប្អូន